anh trên tay na móc vì na niềm móc vì na niềm niềm ơi anh trên tay na móc vì na niềm móc vì na móc vì na móc vì na niềm bỏ khuôn khuôn tẹt sóng khao con mơ tới riêng đón chia kẻ nọ đôi kẻ nọ đôi kẻ nọ lo men prong prong rõ sàn mơ tay niềm ตาดักลวนเต้ดักลวนเต้เนียงดักลวนเต้ดักลวนเต้ดักลวนเต้เนียงเนียงเอ้ยตาดักลวนเต้ดักลวนเต้เนียงดักลวนเต้ดักลวนเต้ดักลวนเต้เนียงใส่ซอซอโดยซ้อมเลยสาดหอยมอนไข่ชั่วงไว้เต้เนียงปราบองพองปราบองพองปราบองพองบานเต้หรือมวยเมียงเมเมียนคู่เตยไห้เมียนคู่ไหนบอกโอนังทำเมียนคู่ไหนเมียนไหนจำมือยุ่งยุ่งกันสนะลายมวยนะจนเธอนาหมอกปีนาเนียงหมอกปีนาหมอกปีนาเนียงเนียงเอ้ยเอ้ยจนเธอนาหมอกปีนาเนียงหมอกปีนาหมอกปีนาหมอกปีนาเนียงหัวควนควนแต่งสองข้างก้นมือเตยเรียงต้นเกี้ยวแก่นอโดยแก่นอโดยแก่นอล้อมันพร้อมพร้อมเราแต่งมือใต้ดินด้วยเอ้ยตาดังกลวนเต้ดังกลวนเต้เนียงดังกลวนเต้ดังกลวนเต้ดังกลวนเต้เนียงเอ้ยตาดังกลวนเต้ดังกลวนเต้เนียงดังกลวนเต้ดังกลวนเต้เนียงใส่ซอโดยซ้อมไล่ตาดหอยมอนไข่จมูกไว้เต้เนียงปลาปองพองปลาปองพองบานเต้หรือมวยเมียงเมผู้ตื่นหายอักกุนจับไปบ้างอักกุนบ้างเกียร์กายเตยเต
แต่สบายตรงเมสานต้องหายนะก็ปลอบพอยอมสบายยาบ้านต้องตาบอดหน่ายแม่งเลี้ยงไอ้แม่งเอาเปลี่ยนเองแม่งเอาต้องหายรัวมิดเนียนลองใจรัวมิดเนียเกียกายใจแต่สบายตรงเมខ្ញុំច្រៀងបទអីទៀតទេចាញាក់ទៀតខោបំណងហើយចាទី2នេះគឺបរិរលងទេចាThank you.
យើងក៏មិនចាញ់ចង្វាក់បរទេសទេណាគឺថាបងប្អូនសប្បាយចឹងហ្មងមិនមើលទៅល្ងាទេឥឡូវភ្នំចិត្តយំមិនចេញឲ្យខ្ញុំសុំទោសបាទក៏ហត់ពេកបាទខ្ញុំសុំទោសចាំខ្ញុំជិងញាក់ជូនណាចាំបាត់ក្រោយយើងញាក់ទាំងអស់គ្នាខ្ញុំសុំទោសឥឡូវនេះខ្ញុំសុំជិងមួយបាត់ផ្ញើជូនទៅបងឌីបងសំអឿនហៅទូចសូមបងអុកញ៉ាទាំងពីរទទួលពីខ្ញុំដល់រីករាយបាទខ្ញុំសូមផ្ញើជូនដល់បងបាទគឺបាត់ទ្រពគាត់ចិន្តាបាទហើយបន្តពីនេះខ្ញុំនឹងគ្រៀងញាក់ជូនបាទបាទសូមអរគុណដើម្បីឲ្យបានបាត់ហត់បន្តិចបាទThank you.
sân ôn ào đồ bọt mây mùi gió tôi mà có hò có luôn ò có hò tại mùi quần ngọc cuộc mơ về ôn ào cha đó phần ọt bong gò tớ thua đó chóng ai bong gò thua gò tại mùi quần ngọc chỉ thô cọp chân là rõ trăm chiều là buồn cất nén sao dục cứ lại hà đã ôn cho cột cùng hỏi trong bò សូមអរគុណបាទសូមអរគុណសូមអរគុណបាទខ្ញុំមិនចង់ច្រៀងសងសំងឲ្យតែច្រៀងបាត់មនុស្សចេតនាគេទៅសើថាយាប់ជឿនឯងច្រៀងដូចចឹងស៊ីសមុទ្រឆ្ងាយហ៎វាចឹងបាទមិនចង់ច្រៀងប៉ុន្តែឥឡូវច្រៀងចំបាត់ឲ្យសូមអភ័យទោសឥឡូវយើងចូលដល់បាត់ញ៉ាបាទគឺបាត់លីងប្រពន្ធជាងហ្នឹងអស់គ្នាមែនទេ ជិះរៀងទាំងអស់គ្នារួមទាំងអស់គ្នាអូខេតែដៃបោះសាទរអរគុណច្រើន
គុណបាទI'm sorry.
bên vây vây có lo anh ơi chăm bóng phê អស់ចិត្តហើយmême des alliés. Eh bien.អូអាយចង់ញៀន
นังกระดาษขลุ่ยแล้วก็วายเล่นไงก็ส่งจีนเล่นเล่นThank you.
ពីហ៊ុនសែនព្រោះលោកធ្លាប់រស់នៅជាក្មេងវត្តកន្លងមកនេះលោកក៏ធ្លាប់ឧបត្ថម្ភដល់វត្តនានាទីទាំងប្រទេសកម្ពុជាយើងជាពិសេសនិស្សិតបញ្ញវន្តនិងក្មេងកម្រៀនមកពីឆ្ងាយឆ្ងាយបាទបាទដែលខ្លះបាត់ដបងពោធិ៍សាត់កំពុងធំឯមករៀននៅខ្ញុំនឹងអត់បាននៅវត្តទេទេនៅនេះទេបាទអញ្ចឹងសូមថ្លែងអំណរគុណបាទសូមអរគុណលោកជាតា Yeah.
ហើយបានអត់បញ្ហាបានស្លាញ់គេអ្នកនៅណាខាងយើងហើយខ្ញុំមិនកំឡោះស្អាងភ្នំហើយស្លាញ់កំមុំខាងយើងប៉ណ្ណឹងគិតមិនចាំមើលនាងមកនៅអូមកនឹងស្អីនាងខាងយើងនេះមិនដឹងស្អីទេបងកំឡោះស្អាងភ្នំនេះលោកអីលោកអញឃើញចង់ញ៉មិនបាន ផ្នែកបងឯងផ្នែកដូចតម្រៃផ្នែកអត់តន់ដឹងតម្រៃតម្រៃអាយុវែងញ៉ាំនាងហើយខ្លាំងហើយអូឈើហប់មកគីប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 សុំអីដឹងកវត្តពួកគេយកតម្រៃធ្វើតែម្នាងអើយអូចឹងបើឈើជាមួយអញមើលផ្នែកតម្រៃអាយុវែងមើលបើចឹងណែណែអូណែណែហ៎
ំលោកចែអេភ្លេងគេចប់ហើយបងអ่ะបងខ្ញុំមើលទៅបងឯងដូចមិនមែននៅនឹងទេបងខ្ញុំនៅនឹងណានៅណានៅនឹងទេមិនទេខ្ញុំមើលទៅបងឯងដូចទៅមកពីក្រៅអើមកស្រុកក្រៅអូមកពីណាទៅបងពងស្ពឺហេមកស្រុកក្រៅមកពងស្ពឺអើពងស្ពឺមកស្រុកក្រៅមែនទេខ្ញុំចង់សួរបងឯងថាដូចទៅមកពីសហរដ្ឋអាមេរិកហ្នឹងជូគេណាក់មករដ្ឋអាដឹងខ្លួនណាអណត្តអញ្ញាមើលមុខសហរដ្ឋអាមុខមើលឡានកម្មាស់បកុល7សហរដ្ឋបងឯងទៅសហរដ្ឋមែនណាបងមកបើអាមេរិកទៅ6ខែអូទៅសហរដ្ឋណាខ្លះបងរដ្ឋណាខ្លះចាវ៉ាស៊ីនតោនស្តេតចាវ៉ាស៊ីនតោនឌីស៊ីចាចាគាលីហ្វ័រញ៉ាឡុងបិចឈីកាហ្គូតិចសាសមេរីសតាអាឡាបាម៉ាចចាផ្លរ៉ដាយេសាន់ហ្វ្រាន់ឌីស្កូតូរ៉ន្តូម៉ូតូហេអាណាមានប្រទេសម៉ូតូអ្ហ៎គេជិះម៉ូតូនៅហ្នឹងអូមែនបងហូលីវូដមកហើយអូទៅច្រើនប្រទេសណាបងចង់លោជាមួយគេអេជន់ឡាដកតសតហ្នឹងអូអលែខ្ញុំចង់ជួបមកអញតិចខ្ញុំចង់ចេះបរាំងហ่ะបងចង់ទៅបរាំងទៀតចាបរាំងប៉ារីសចាទ្រាំអាស័យទ្រាំអាស័យអូយ៉ាណាមូលូមូលូភូលូភូលូបៀណាអបកាច់អូច្រឡំខ្ញុំចង់ជួបមកអញចង់បរាំងចាចង់ទៅបរាំងហ៎ចាថ្ងៃអូថ្ងៃយ៉ាងអាចនិយាយបងសួរបើយប់បងស្វាថ្ងៃបងសួរចាបងសួរងមកគ្រូគ្រូអរិយងចង់មកអឺបងសួរអនមងសងសេងមកងមកងលសេងមកបៀតំរៃចាមកងមកងអនសងបងសួរលោកម៉ាដាមូសែលអកាឡាទីឡាស៊ីរ៉ូប្លេអានឹងធ្វើម៉េចបងសុំតោះលោកស្រីមកប្រហែលហើយអូហួយបើយើងមិនចេះបាត់ដងមកជើលើនៅលសេប៉ាសុំតោះលោកខ្ញុំអត់ចេះបរាំងទេមកចាឥឡូវសួរចាឥឡូវខ្ញុំសួរមកអញតិចណាអឺកបាបរាំងគេថាម៉េចទៅបងកបាបាទចានេះឡាតែតឡាតែតឡាទីឡាទូសុភ័យឡានកុំភ្លេចថែមួយទៀតឥឡូវឡាតែតក្បាលកុំភ្លេចរឿងតើចាចាកុំភ្លេចទេឥឡូវខ្ញុំជួបបងអាញ់មួយទៀតសក់ក្បាលហ្នឹងប្រាំងគេថាម៉េចសក់សក់សក់ឯណាលើសឺវើលើសឺវើលើដុសឡាតែតើដុសដុសខ្មែរណានេះខ្មែរតើបងអាញ់អត់ចាស់ហ្នឹងឯងថាខ្មែរណានេះមិនខ្មែរទេបើខាច់ទៅនោះឥឡូវខ្ញុំជួបបងអាញ់មួយទៀតភ្នែកហ្នឹងប្រាំងគេថាម៉េចភ្នែកភ្នែកទូចដូចបងអាញ់ចឹងថាម៉េចផ្នែកទូចដោយបងអាចចង់ប្រាំងថាម៉េចប្រាំងអត់មានផ្នែកទូចទេមានផ្នែកធំមានអាចិនផ្នែកទូចចាប់ដើមដៀមដើមដាក់ខ្ញុំអីណាលើលើលើមើលសោះចាលើមើលសោះលើឃើញសោះលើច្បាស់ចែសោះអីណាលើកង់មីគីស្រាប់មានតម្រៃណាដូចខ្មែរមែនតើបងដូចគ្នាទេវាឥឡូវខ្ញុំចូលបងអាចមួយទៀតមាត់ហ្នឹងប្រាំងគេថាម៉េចមាត់មាត់នេះលើញ៉ាំណាអីណាលើញ៉ាំលើតពីលើទុកគ្រឹបគ្រឹបសោះអីណាបើខឿខឿសើលើលេបសើអីដូចខ្មែរមែនតើអាលេបហ្នឹងចង់ក្រោយឥឡូវខ្ញុំសួរបងឯងមួយទៀតសួរចំោះហ្នឹងប្រាំងថាម៉េចចំោះចំោះអីណាលហិតសើលហិតលើស្រោបខ្លាញ់លើដឹងកិនលើឈ្ងុយលើឆ្ងាញ់សើសើតោះសើផងខ្ញុំសួរបងឯងមួយទៀតសួរដៃប្រាំងថាម៉េចដៃដៃបើថ្ងៃអញ្ចឹងអីណាលើរាវយប់រាវបើថ្ងៃអញ្ចឹងលើស្ទាបសើអូជាក់ដៅសើចាឥឡូវខ្ញុំជួបបងឯងមួយទៀតជួបឆ្មាបើបុកកញ្ចក់ប្រាំងថាម៉េចអីណាលមែវលមែវលប៉ាំងប្រាវលឹកទីទីអរេបបអាយ៉ាអើយអាហ្នឹងលម៉ាំងលមែវលខ្មែរតាឆ្មាឆ្មាមិនមែវហើយបុកកញ្ចក់វាមិនប៉ាំងវាមិនប្រាវហើយវាបែកមកវាមិនទីទីអាហ្នឹងខ្មែរដូចខ្មែរបងដូចចាឥឡូវខ្ញុំជួបបងឯងមួយទៀតជួបយើងទៅមុជទឹកហ្នឹងប្រាំងគេថាម៉េចទៅអត់មានថាម៉េចទេទៅមុជទៅនោមម៉ែនោមអើទៅមុជទៅមានប្រាំងទៅមានថាហើយទឹកទលេយើងណាខ្ញុំសួរបងឯងថាញ់ចេពេលយើងទៅមុជទឹកហ្នឹងប្រាំងគេថាម៉េចអត់មានថាម៉េចទេចង់មុជម៉េចមុជទៅនោមម៉ែនោមអើនោមកូននោមចៅទៅមុជទៅប្រាំងមានថាម៉េចទឹកទលេយើងតាកុំអោយតែមុជទឹកក្នុងបន្ទប់ទឹកប្រាំងយល់នៅជាបែកនេះអីអញក្បៅរកអញចឹងអញចង់ទាំងអត់តបែកផ្នែកទូចនេះឥឡូវឲ្យមានរាំផឹងដឹងស្អីដែរអាគ្រូអិននេះហើយសួរខ្ញុំសួរបងអញថាចេះពេលយើងទៅលោតទឹកហ្នឹងភាសាបារាំងគេបកថាម៉េចអូលោតទឹកក្នុងដងហ៎ចាបើលោតក្នុងដងអីណាលើភ្លុំភ្លុំសើអើបើលោតលើស្ពានជួយវ៉ាអីណាលើខ្បាក់អូ
យកនៅក្នុងដងមើលជឿដោះអីបោះរុំថ្មក្នុងដងលងលងហើយបើលើស្ពានមកខ្វាយ៉ាងម៉ងអូអញ្ចឹងបងយល់នៅចាខ្ញុំយល់ហើយតែបងខ្ញុំចិត្តទៅសហរដ្ឋអាមេរិកខ្ញុំចង់ចេះភាសាគេដល់ហើយបងចង់ចេះអង់គ្លេសចាគាត់ឈ្មោះណាមថាម៉េចទេបងគេសួរណែឯងឈ្មោះអីចាម៉ៃណែមអីចឹងម៉ៃណែមរ៉ាអឺសួរខ្ញុំមិញវត្តឈ្មោះណែមម៉ៃណែមសហរដ្ឋមើលមកសហរដ្ឋដូចជាឆែកចគៀងមកក៏ម៉ៃណែមចឹងទៅចាអ្នកនាងអ៊ីតអ៊ីតក៏អ្នកនាងអ៊ីតខុកអឺហ្នឹងអ៊ីតស្រាប់ពីដើមរៃអឺហ្នឹងអ៊ីតប៉ាមីក្រូអឺស្អីក៏វាស៊ីដែរអឺលហូតអញឲ្យចុះដូចវាទលាណាចុះបើឲ្យគ្នាស៊ីអញ្ចឹងមិនស៊ីនេះហ្នឹងអ៊ីតពូភ្លើងអឺហ៎មុតមាត់ងាប់នេះហ្នឹងនេះអីយូគោលស៊ីបូតែលអូខេអឺហ៎ទៅដីអូតែលមិនអាយណាណាទៅណាហ៎អីវាចុះចឹងមកថាបើមិនទៅចេះពាក្យអង់គ្លេសកុំទៅប្រើពាក្យអឺហឺពេកហួយដល់ដល់លោតែមានអឺហឺម្នាក់ងើយអឺហឺអាខ្ញុំជើអើយយាយចង់ក្តៅខ្លួនមើលឥឡូវកុំភ័យអីសោះចាបងអេតអីក៏រកឃើញហើយអូរកឃើញបងហ្នឹងហើយក៏រកឃើញឃើញអ្នកកើតស្មានតែរកឃើញអ្នកមើលណាមរមិនទាន់ឃើញទេឥឡូវអេតឥឡូវហ្នឹងគេការពារបានគេលែងខ្លាចគេខ្លាចអាបទៅវិញអេថៃបានបងអាប់បានឆ្លងតាមទឹកមាត់អត់មានស្រោមណាម៉ៃយល់នៅចាយល់ហើយបងប្រយ័ត្នឲ្យមែនតើណាមនាងអើយតែបងខ្ញុំចង់ឲ្យបងយកខ្ញុំយកជាប់អ្នកបងបានទេមិនអាចយកបានទេក៏ប៉ុន្តែបងចង់ទៅញ៉ាំអីទៅអូនឯងអូបងអញចង់ទៅញ៉ាំហ៎ហ្នឹងហើយអញ្ចឹងចាំអូននាំបងទៅញ៉ាំបន្លាលក់បាន3 4ដុំអូនចិត្តបានបងណាមិនចេះចំណាបងចាំអូនឯងនាំម៉ែអូនឯងទៅស៊ីចង់អញបានស៊ីជាមួយទេវានាំខ្ញុំទៅញ៉ាំបន្លាលក់មុតមាត់ងប់អើយសំលៀកសណាហើយបាទគុលទីអីឲ្យក្រុមហ៊ុនត្រាយបៀសម្រីបន្តទៀតសូមអរគុណ